ព្រះសម្មាសម្ពុទ្ធព្រះអង្គប្រមាលមើលនិស័យសត្វតាំងពីកណ្ដាប់ចក្រវាលរហូតមើលសត្វណាមាននិស័យបានព្រះអង្គមកប្រោះមើលទៅឃើញពធិរៈនឹងញាតិញោមបោតិកតទេសដ្ឋែនឹងកំពុងតែទុកវេទនាគ្រប់សង្កត់តែនិស័យត្រូវសម្រេចព្រះអរហន្តចឹងគួរនឹងតថាគតអនុគ្រោះដល់ពធិរៈនេះដំបងឡើយភិក្ខុសង្ឃរត់ចោលញាតិញោមព្រះសម្មាសម្ពុទ្ធលោកនិមន្តទៅដល់នឹងព្រះអង្គអត់ខ្ពើមទេហើយកម្ពូស្អាតគឺព្រះតាមានពភីអើយញាតិញោមស្អាតណាប្រុសប្រុសឃើញក៏ស្រឡាញ់គ្នាលោកដែរណាប្រុសប្រុសហ្នឹងញាតិញោមបើយើងសម័យមើលទៅមិនដឹងស្អាតប៉ុណ្ណាទេញាតិញោមណ៎បើកើតតន់នេះថតរូបមកមកប៉ុះទុកក្រិនមើលណាបានយើងកើតតន់បានតែរូបស្នងព្រះអង្គណ៎ជាងដែលធ្វើរូបព្រះអង្គហ្នឹងមិនដឹងរូបព្រះអង្គមិនដែរញាតិញោមដែលសង្កេតមើលឯងជាងខ្លះគូមុខព្រះអង្គទៅជាធាត់ទៅដៃជើងទូចទូចអាត្មាធ្លាប់ឃើញរូបខ្លះប្រភ្នែនព្រះអង្គប៉ុណ្ណាប៉ុណ្ណៃដល់រូបបកាយព្រះអង្គទូចមួយអត់សមនឹងប្រភ្នែនតគូរូបព្រះខូចអស់ព្រះអង្គស្អាតស្ងអីនោះណាខ្លះទៅតដាក់អីសិតអីលេងពតកេសាព្រះអង្គទៀតណាចង់ឲ្យហាយឡាយឲ្យព្រះអង្គទៀតឥឡូវហ្នឹងអ្នកគូឥឡូវហ្នឹងលេងខ្លួនទៀតណាបែបគិតទៅប្រពុត2011បែបតាមសម័យដែរប៉ុន្តែព្រះអង្គក្នុងកាពីបញ្ជាក់ថាស្អាតណាស់ញាតិញោមស្អាតមែនតែនតែព្រះអង្គអត់មានខ្ពើមទេញាតិញោមទៅដល់ដោះស្បង់ជីវររបស់ពោតិកតទេសដ្ឋែចេញយកទៅដាក់ក្នុងឆ្នាំងដែលកម្ដៅដោយទឹកក្ដៅឃើញទេយកដាក់ឆ្នាំងឲ្យព្រះអង្គដុតភ្លើងដោយខ្លួនឯងដាំទឹកក្ដៅហ្នឹងដើម្បីស្ងោអាសម្លៀកបំពាក់ស្បង់ជីវរនេះឲ្យងាប់មេរោគពិខោទាំងឡាយគាត់តែឃើញភ្លាមរត់មកវិញញាតិញោមថាព្រះអង្គអើយព្រះអង្គកុំទៅប៉ះព្រះអង្គភិក្ខុអង្គនេះមានរូបកាយស្អុយណាស់អាចនឹងឆ្លងមេរោគបការៈណាមួយព្រះអង្គព្រះតែមានវិភាកត្រង់ត្រាស់តបជាមួយភិក្ខុនឹងថាមនាលភិក្ខុទាំងឡាយកាលណាចូលមកបួសក្នុងព្រះសាសនាហើយគឺបីដូចជាមនុស្សដែលមានក្រុមគ្រួសារតែមួយពេលមានទុក្ខមិនគួរណារត់ចោលគ្នាទេបើភិក្ខុឯងមិនជួយទុកឲ្យតថាគតអ្នកធ្វើវិញហើយញាតិញោមគួរសង្កេតមើលបើភិក្ខុរត់ចោលអស់ព្រះអង្គមកធ្វើអញ្ចឹងគួរនឹងភិក្ខុមកឬក៏អត់ញាតិញោមមកព្រះមកហើយឯងកពិកកពកមិនមកអីញាតិញោមទៅហ្នឹងហើយឥឡូវដូចជានៅក្នុងស្រុកយើងអញ្ចឹងមានអ្នកដឹកនាំមួយយ៉ាងចាស់ឧទាហរណ៍កាលណាមេមកហើយកូនចៅនៅធ្វើអីមេមកកូនចៅក៏មកអើឥឡូវដូចជាប្រចាំអធិការក្នុងវត្តមួយឧទាហរណ៍អាត្មាធ្លាប់ជួបប្រទេសដែរពេលខ្លះក្នុងវត្តហ្នឹងលោកសាមណេរលោកភិក្ខុសម្រាមអត់បោះស្មៅមហានបោយខ្លាចដាច់អាបាទទុកគាត់តែពេលប្រើគេមិនធ្វើប្រើគេមិនធ្វើសិគីចុះមកបោះសម្រាមខ្លួនឯងតែមើលលោកនេនចុះមកបោះអត់អាត្មាជឿតែចុះបើសិគីបោះហើយហ្នឹងព្រះសម្មាសម្ពុទ្ធលោកគំនិតរបស់ព្រះអង្គអញ្ចឹងណាញាតិញោមដើម្បីឲ្យភិក្ខុសង្ឃស្រឡាញ់គ្នាបើបែកបាក់គ្នាតរតថាគតទៅដាំទឹកក្តៅឲ្យភិក្ខុពោតិកតទេសដ្ឋែនឹងដាំទៅដាំឲ្យបោកកោអាវបោកស្បង់ជីវរឲ្យទៅបោកឲ្យភិក្ខុសង្ឃថាព្រះអង្គកុំធ្វើទុកឲ្យខ្ញុំព្រះអង្គធ្វើវិញឃើញទេព្រះអង្គលែងបានធ្វើមានហត់អីដដើមគ្នាធ្វើវិញទៅដដើមគ្នាធ្វើព្រះអង្គស្រោចទឹកដាំទឹកល្មមលីអូនអូនទៅស្រោចលើខ្លួនពោតិកតទេសដ្ឋែនឹងពេលដែលស្រោចហើយស្រោចហើយរុំស្បង់ជីវរថ្មីថ្មីមកវិញអាចាស់ចាស់ហ្នឹងបោកហាលទៅហើយឲ្យភិក្ខុពោតិកតទេសដ្ឋែហ្នឹងលោកផ្ទំនៅសឹងនៅលើក្រែហ្នឹងព្រះអង្គនៅលើបស័យស័កបស័យស័កប្រែមកតែក្បាលណាញោមបើប្រកែប្រកេស័កប្រែមកតែសក់ឯង
ហើយក៏ភិក្ខុសង្ឃទាំងឡាយទូសួរព្រះអង្គផន្តេភគវាបពិតព្រះរាមានពភៈដល់ចម្រើនតើបោតិកតទេសទេធ្វើកម្មអីទៅព្រះអង្គបានមានរូបកាយមិនដូចគេរូបកាយស្អុយរូបកាយដំបៅដូចនេះតើហេតុអីចូលបួសក្នុងសាសនាហើយមានរូបកាយពិបាកមើលដូចនេះព្រះអង្គព្រះរាមានពភៈព្រះអង្គទ្រង់ត្រាស់តបថាមនាលភិក្ខុទាំងឡាយកម្មរបស់បោតិកតទេសទេនេះគឺសំគួរដល់កម្មដែលខ្លួនបានធ្វើហើយសំគួរយ៉ាងម៉េចទៅព្រះអង្គទៅបានព្រះអង្គលោកទ្រង់បញ្ជាក់ថាកាលពីអតីតបោតិកតទេសទេនេះធ្លាប់កើតជាអ្នកលក់សត្វញាតិញោមជួញសត្វណាគាត់រស់ស៊ីគាត់បាញ់សត្វបានបើសត្វណាងាប់ងាប់ធ្វើសាច់ប្រឡាក់ឲ្យភរិយាទៅលក់ហើយបើសត្វណានៅរស់កណ្ដកាច់ដៃកាច់ជើងក៏មកវាហៅរួចណាកាច់ដៃកាច់ជើងហើយញាត់ក្នុងកឡអាណាងាប់ងាប់ញាត់ក្នុងកឡទុកធ្វើប្រអកធ្វើតែអញ្ចឹងញាតិញោមកាច់ដៃកាច់ជើងកាច់ស្លាបអីសពគ្រប់រាល់តែថ្ងៃហ្នឹងថ្ងៃមួយជួបព្រះបច្ចេកពុទ្ធពងដើរបាញ់សត្វហ្នឹងណាជួបព្រះអង្គនិមន្តបិណ្ឌបាតបាយដែលវិចខ្លួនឯងហ្នឹងអត់ហូបទេថ្ងៃហ្នឹងអាណិតលោកធ្វើបន់ម្ដងទៅដើរតែសម្លាប់សត្វយូរហើយធ្វើបន់ម្ដងទៅអញ្ចឹងដាក់បាតព្រះបច្ចេកពុទ្ធឃើញលោកស្អាតពេកណាញាតិញោមជ្រះថ្លាជាមួយលោកលោកល្អពេកអើលោកម្ចាស់ហើយលោកម្ចាស់បានសម្ដែងធរណាដោយអំណាចដំបានឯងសុំឲ្យខ្ញុំម្ចាស់បានសម្ដែងធរហ្នឹងផងតរបស់ព្រះបច្ចេកពុទ្ធមានតែមួយគីថាទេញាតិញោមអិច្ឆេតាំងបាធិតាំងតមហង្ខបមេវៈសមិចតុសេចក្តីបំណងរបស់អ្នកយ៉ាងណាចូលសម្ដែងក៏យ៉ាងនោះដែរតែប៉ុណ្ណឹងទេរហូតដល់ពេលដើរបាញ់សត្វបន្តទៀតអស់អាយុទៅកម្មនឹងវាឲ្យផលក្រានតែកើតមកស្អុយខ្លួននឹងយូរហើយញាតិញោមកណ្ដកើមកតបៅខ្លួនហ្នឹងរហូតដល់ជាតិចុងក្រោយហ្នឹងតបៅខ្លួនទៀតតបៅខ្លួនទៀតបានមកសម្ដែងធរស្ដាប់ព្រះអង្គសម្ដែងធរហ្នឹងចប់បោតិកតទេសទេសម្ដែងព្រះអរហន្តទៅអញ្ចឹងគិតដែរញាតិញោមណាគិតថាសំគួរដល់កម្មរបស់យើងដែរមិនដែរញាតិញោមមុខជូរម៉េចយាយតដល់ពេលលងលោចពេកទៅវៃកំសត់អីហើយកំសត់កាលពេលនៅវ័យក្មេងណងាយនេះបញ្ជាក់ឲ្យញាតិញោមទាំងអស់គ្នាពិចារណាទេណាសំគួរដល់កម្មគតិនិមិត្តកម្មៈនិមិត្តកម្មៈគតិនិមិត្តកម្មនឹងជាដើមគឺសុទ្ធតែបង្វិលសត្វទាំងអស់ឲ្យទៅតាមកម្មអត់មានយើងបង្វិលខ្លួនឯងបានទេញាតិញោមទេវតាក៏មិនមកបង្វិលឲ្យយើងបានដែរអញ្ចឹងហើយបានញាតិញោមខំប្រឹងខំប្រឹងដើម្បីអីឲ្យកម្មនឹងជាអ្នកបង្វិលយើងគឺកម្មជាកុសលកម្មហើយចេះនិយាយម្នាក់ម្នាក់ទៅអើយគាត់ដូចវេទនាបែបកម្មក្រាស់គាត់ហ្នឹងម៉េចយើងកម្មស្ដើងថាគេក្រាស់ហ្នឹងណាញាតិញោមណាញាតិញោមណាកម្មស្ដើងអើអត់ដឹងខ្លួនឯងតែកម្មកម្រាស់ម៉ានបងដឹងតែគេកម្មក្រាស់ឲ្យតែឃើញគេពិបាកឃើញគេដើរសុំទានឃើញគេព្រាត់ប្រាសគ្នាឃើញគេវេទនាអើយកម្មក្រាស់ណាជាតិក្រោយកុំឲ្យខ្ញុំជួបកម្មក្រាស់ដូចនេះកម្មសក្ដាស់គ្រប់គ្នាបើអត់ក្រាស់ស្មើកើតឥឡូវហ្នឹងឯងញាតិញោមជឿអត់ជឿអីយាយមិនមកកញ្ញើម៉ែហ្នឹងហើយសត្វតក្រាស់អាត្មាក៏ក្រាស់ញាតិញោមក៏ក្រាស់លោកម្ចាស់គ្រប់ផងក៏កម្មក្រាស់ដែរញាតិញោមកម្មបំាត់មានតើល្អអាក្រក់នៅញាតិញោមនៅបើសិននិយាយចេញឈ្មោះថាកុសលកម្មកម្មល្អអកុសលកម្មកម្មអាក្រក់
ឃើញទេអព្យាកតកម្មកម្មអត់តាន់ល្អអត់តាន់អាក្រក់តែយើងឃើញគេលំបាកវិញនេះអូយកម្មក្រាស់ម្ល៉េះហើយនឹងកម្មស្ដើងហ៎បើកម្មស្ដើងមិនមែនវិលក្នុងវត្តសង្សារមកដល់សក់ថ្ងៃទេញាតិញោមណាវិលជុំហ៎ញាតិញោមមកកើតទីហ្នឹងហ៎មិនដឹងប្រមាណលានជាតិបានវិលមកកើតទីហ្នឹងកើតហើយស្លាប់ស្លាប់ហើយកើតសត្វនៈកម្មក្រាស់ទាំងអស់ហ្នឹងញាតិញោមមើលកម្មស្ដើងមានតែព្រះអរិយបុគ្គលខំដោះខាត់ទេញាតិញោមស្ដើងទីបំផុតនៃជាតិដោយព្រះតមិរភិកព្រះអង្គចូលបរិណិព្វានទៅឥឡូវយើងដើរតួជាឧបាសកឧបាសិកាហ្នឹងខំធ្វើខ្លួនឯងឲ្យកម្មនៅស្ដើងតើឲ្យកម្មនៅស្ដើងហ្នឹងខំញាតិញោមខំជួយសាសនាស្ដាប់ធម៌ទេសនាជួយទ្រទ្រង់ពុទ្ធសាសនាឲ្យកម្មហ្នឹងនៅស្ដើងបើកម្មក្រាស់ក្រាស់ចោះញាតិញោមណោះតែឲ្យក្រាស់ដោយកុសលកម្មញាតិញោមចង់ឲ្យក្រាស់កុសលកម្មអត់ទេតើបើចង់ខំដោះខាត់ញាតិញោមណាដោះខាត់ដោយសេចក្តីល្អដោះខាត់ដោយគុណធម៌របស់ញាតិញោមដែលបានប្រារព្ធបានប្រណិប័តធ្វើសេចក្តីល្អជួយប្រសាសនាប៉ិនខ្ញុំកណាបច្ចៈដូចវែងគេលោកអនុថែអន់ចិត្តញាតិញោមឥឡូវអរិទ្ធនីអនុថែម្ដងទៅព្រោះនៅវែកខាងវត្តទួលឃ្លាំងមិញហ្នឹងគេនិមន្តមួយអង្គឯងប៉ិនយំតាមអាត្មាទៅទេណាថាយំអញ្ចឹងដូចពេកញាតិញោមណាអាត្មាថាលោកម្ចាស់ឥឡូវគេមុនកណាមួយអង្គឯណាលោកម្ចាស់នៅត្រង់ណាសិនទៅហើយមកដល់កំពង់ចាមហ្នឹងថាឲ្យលោកថាលោកថាមិនដឹងទៅណាបើមិនស្គាល់ផ្ទះណាមួយផងដល់លោកគ្រូចារិកាវត្តនោះទេមកសួរថានិមន្តប៉ុន្មានអង្គថា2អង្គតើ2អង្គទៅទាំង2វិញអញ្ចឹងតែញោមរហូតដែរតើបើឥឡូវហ្នឹងសំរិទ្ធនីនិមន្តអនុថែបជាតកេនប្រគំចាស់ញាតិញោមទាំងអស់ខ្ញុំកណាបជាអមិញពីឧបាសកឧបាសិកាចង់ឲ្យអនុថែបជាតើលក្ខណៈល្អរបស់ឧបាសកលក្ខណៈល្អរបស់ឧបាសិកាក្នុងព្រះពុទ្ធសាសនាតើធ្វើម៉េចបានបានលក្ខណៈល្អជាឧបាសកល្អជាឧបាសិកាល្អញាតិញោមចង់ដឹងអត់ចង់ធ្វើម៉េចឧបាសិកាល្អណោសត្វឧបាសិកាហើយហើយឧបាសកមានតិចគ្នាទេតើហើយយ៉ាងម៉េចដែរញាតិញោមរសៀលនេះណាតើយើងបានជួបគ្នាម្ដងនឹងទេញាតិញោមដែលអត់ធ្លាប់ស្គាល់ហើយថ្ងៃនេះគឺតម្រាំមកដល់នេះពិបាកបន្តិចញាតិញោមពិបាកត្រង់ថាយំតាមគេណែមុនមកដល់នេះហ្នឹងយំតាមគេដល់នោះអាត្មាឯណាទៅយំចេញក្រិនតទេសនាណូតែប៉ុន្តែមកពីរនាក់ទៅមួយអង្គឯងវាមិនដំណងបើគេបសក់ទៅយកដាក់ឡៃណាក៏បានដែរចូលឆានក្ក្វេមើលគេវាយបុកក៏បានដែរណែបើយើងលោកមិនដឹងទៅណាអូហើយអ្នកម៉ូតូពីរនាក់នោះមិនដឹងទៅដល់ផ្ទះជីលោកមិនទេម៉ូតូបែកយោណាមួយបែកធំទៅទៅដោមួយមកទៀតមកធំមួយទៀតទៅដល់ផ្ទះវិញទៅអួតម៉ែវាអើយជួបថ្ងៃនេះជួបលោកពីរអង្គចង្រៃមហាចង្រៃហើយណាគ្រាន់តែឡើងបែកឡើងបែករកស៊ីអត់បានទេថ្ងៃនេះជួបលោកហ่ะអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់បាញ់មិញព្រះមហាថាព្រះអង្គបានបជាយ៉ាងច្រើនហើយហើយព្រះអង្គថាដល់ព្រះអង្គយូរខ្លាចអាត្មាអន់ចិត្តអាត្មាមិនអន់ទេចិត្តណាញោមណាបើកាលណាយើងអន់ចិត្តបានន័យថាចិត្តយើងនឹងវាអន់ហើយចិត្តអាត្មាអត់ចេះអន់ទេញោមមិនដឹងមកពីស្រុកណាទេចិត្តមកបែនណាចិត្តលយរហូតអត់អន់ទេបានមហាថែបជាមួយម៉ោងតែម្ដងឯងចាំកាលណា2នាទីក្រោយក៏បានអត់បញ្ហា
មិនទួលមិនសូវហត់ផងដល់ញាតិញោមណាហ្នឹងហើយអញ្ចឹងញាតិញោមបានស្ដាប់យ៉ាងច្រើនពីព្រះមហាថាហើយហើយក៏ព្រះអង្គបានប្រទានឱកាសសម្រាប់ខ្ញុំបកណាអាត្មាភាពដើម្បីបញ្ជាក់អំពីលក្ខណៈឧបាសកឧបាសិកាល្អហើយយើងទាំងអស់គ្នាសតតែជាឧបាសកសតតែជាឧបាសិកាហើយញាតិញោមណាប៉ុន្តែត្រង់ថាល្អឬអាក្រក់អាត្មាភាពទីអង្គនេះមិនហ៊ានថាទេពីព្រោះមានលក្ខខណ្ឌដែលត្រូវបំពេញបើយើងចង់បានជាឧបាសកល្អបានជាឧបាសិកាល្អយើងគួរគប្បីបំពេញនៅអ្វីដែលល្អសម្រាប់ឧបាសកសម្រាប់ឧបាសិកាហើយបើសិនជាយើងប្រព្រឹត្តបានល្អហើយយើងអាចហៅថាឧបាសកឧបាសិកាល្អឬក៏ហៅថាកល្យាណឧបាសកកល្យាណឧបាសិកាឬក៏ហៅថាបតមឧបាសកបតមឧបាសិកាឬហាចអាចហៅមួយទៀតបានថាជារតនឧបាសករតនឧបាសិកាប្រើថាឧបាសកកែវឧបាសិកាកែវញាតិញោមណាបើអញ្ចឹងញាតិញោមទាំងអស់សតតែជាឧបាសកឧបាសិកាហើយហើយឧបាសិកាច្រើនជាឧបាសកបើច្រើនជាឧបាសកអាត្មាជាឆ្ងល់ដែរហ្នឹងណាហេតុអីក៏អញ្ចឹងទាំងស្រុកគេទាំងស្រុកអាត្មាឬក៏យ៉ាងម៉េចអាត្មាមិនដឹងដែរដែលមកពីឧបាសកហ្នឹងខ្ជិលជាឧបាសិកាក៏មិនដឹងណាហើយដល់តែពេលទៅកោតឋានសួគ៌ទេពធីតាច្រើនជាងទេវបុត្រទេវបុត្រទៅមួយមួយមាន500មុខ500ក្រោយ500ឆ្វេង500ស្ដាំទៅមួយមួយលយខិនបើដែរណាអញ្ចឹងលក្ខណៈដែលសង្កល់ថាជាឧបាសកជាឧបាសិកាដែលល្អនោះគឺមានរហូតដល់ទៅ7ចំណុចដែលបញ្ជាក់បានដែលឲ្យតម្លៃយើងបានហើយជាលក្ខណៈមួយជាចំណុចមួយដែលយើងត្រូវបំពេញទាំងអស់គ្នាដើម្បីបានឧបាសកឧបាសិកាល្អហ្នឹងវាមិនខុសអីពីយើងដាក់ពាក្យធ្វើការទេមិនអញ្ចឹងញាតិញោមយើងចង់ដាក់ពាក្យធ្វើការក្រុមហ៊ុនក្រសួងរាជការឯណាគេត្រូវមានលក្ខន្តិកៈឲ្យយើងបំពេញកាលណាយើងបំពេញបានគេយកយើងទៅធ្វើតេស្តឃើញថាសមរម្យមែនបានគេឲ្យធ្វើការទៅអាមេរិកក៏ដូចគ្នាបើញោមចង់ទៅអាមេរិកគេមានក្រដាស់ឲ្យយើងបំពេញលក្ខន្តិកៈបើសិនតែយើងខ្វះលក្ខន្តិកៈណាមួយរបស់គេទេអត់បានទៅទេមិនចឹងញាតិញោមណាអញ្ចឹងលក្ខន្តិកៈដែលបានជាឧបាសកឧបាសិកាល្អពេញទីនេះគឺមានរហូតដល់ទៅ7ចំណុចប៉ុន្តែចង់បញ្ជាក់ញាតិញោមអំពីពាក្យថាឧបាសកពាក្យថាឧបាសិកាសិនឧបាសកប្រុសឬក៏ស្រីញាតិញោមប្រុសអញ្ចឹងឧបាសិកាស្រីអញ្ចឹងឧបាសកប្រុសឧបាសិកាស្រីចុះឧបាសកឧបាសិកានិងទាយកទាយិកាដូចគ្នាឬក៏ផ្សេងគ្នាដែលដូចគ្នាឬក៏ផ្សេងគ្នាផ្សេងគ្នាទាយកយ៉ាងម៉េចទាយិកាយ៉ាងម៉េចឧបាសកយ៉ាងម៉េចឧបាសិកាយ៉ាងម៉េចឧបាសកឧបាសិកាអ្នកយកបរតនត្រ័យជាទីតាំងទីរលឹករីឯបរិស័ទ
គ្រាន់តែជាអ្នកជ្រះថ្លាក្នុងពុទ្ធសាសនាគ្រាន់តែថាជឿកម្មជឿផលតែប៉ុណ្្នឹងទេប៉ុន្តែមិនទាន់បានបកុលកាយថ្លៃខ្លួនចំពោះព្រះរតនត្រ័យពោលគឺមិនទាន់បានរក្សាសិលនៅឡើយទេអញ្ចឹងបាច់បច្ចៈច្រើនពេកទេពីរឿងឧបាសកពីរឿងទាយកទាយិកាចង់បច្ចៈឲ្យច្រើនពីឧបាសកឧបាសិកាពាក្យថាឧបាសកឬឧបាសិកាមកអំពីឧបបបបត្តិអាសៈធិនវៈបច្ច័យប្រែថាបុរសអ្នកខិតចូលចិត្តប្រតនត្រៃនឹងពាក្យថាឧបាសកមានបត្តិវេកហថារតនតយ៉ាងឧបាសតិតេជាឧបាសកោបរិសោយោបរិសោរីបរាទាំងឡាយណាឧបាសតិតេចូលទៅចិត្តរតនតយ៉ាងចិត្តព្រះរតនត្រៃសោបរិសោរីបរោះនោះឧបាសកោឈ្មោះឧបាសកោបរិសោរីបរោះឧបាសកោអ្នកចូលចិត្តប្រតនត្រៃនឹងឧបាសកឧបាសិកាមកអំពីឧបបបបត្តិអាសៈធាតដូចគ្នានវៈបច្ច័យដូចគ្នាតែចុះអិអគមនិងអាអធិលឹងនឹងខុសគ្នាតែសັບភាសាបាលីទេប្រែថាស្ត្រីអ្នកដែលខិតចូលចិត្តព្រះរតនត្រៃដែលមានបទវិគហៈថារតនតយ៉ាងឧបាសតិតេជាឧបាសិកាអដ្ឋៃយីអដ្ឋៃរីស្ត្រីទាំងឡាយណាឧបាសតិតេចូលទៅចិត្តរតនតយ៉ាងចិត្តព្រះរតនត្រៃតាអដ្ឋៃរីស្ត្រីនោះឧបាសិកាឈ្មោះឧបាសិកាអដ្ឋៃរីស្ត្រីឧបាសិកាអ្នកចូលទៅចិត្តព្រះរតនត្រៃយល់លែងញោមប៉ុណ្ណឹងនេះប្រែលោតប្រយោគឲ្យស្ដាប់ទៀតណាពាក្យថាឧបាសកពាក្យថាឧបាសិកានឹងឲ្យយើងទាំងអស់គ្នាយល់ប៉ុន្តែកិនតែខិតចិត្តចូលប្រតនត្រៃនឹងញាតញោមអាចយល់បានខ្លះថាខិតចូលយ៉ាងម៉េចបើប្រតនត្រៃមិនដឹងមានប្រមាណផងនោះឥឡូវរតនត្រៃមានប្រមាណញាតញោម3ទី1ព្រះពុទ្ធរតនៈទី2ព្រះធម្មរតនៈចាស់ទី3ព្រះសង្ឃរតនៈមែនឥសូលរតនៈឯងមែនទេមែនបារមីរតនៈទេឯងមែនទេចាស់មែនព្រះសន្ធត្តរតនៈទេឯងអញ្ចឹងសង្ឃរតនៈរតនៈប្រែទៅម៉េចប្រែថាកែវប៉ុន្តែកែវនេះមែនឈរនៅក្បែរដបទេណាហ្នឹងហើយពាក្យថាកៅគឺវត្ថុមានតម្លៃវត្ថុសម្រាប់បំភ្លឺចង្អុលបង្ហាញញាតញោមចាំពុទ្ធរតនៈកៅគឺព្រះពុទ្ធធម្មរតនៈកៅគឺព្រះធម៌សង្ឃរតនៈកៅគឺព្រះសង្ឃយើងអ្នកកាន់ព្រះពុទ្ធសាសនាមានកៅនឹងដើម្បីពឹងផ្អែកញាតញោមយើងពឹងផ្អែករតនៈទាំង3នេះដើម្បីបាននូវសម្បត្តិមនុស្សសម្បត្តិទេប្រាសម្បត្តិសួរសម្បត្តិនិព្វានតែបើយើងខ្វះរតនៈ3យ៉ាងនេះសម្រាប់ទីពឹងហើយសម្រាប់ផ្អែកហើយប្រកាសជាទៅក្រៅមកញាតិញោមមនុស្សយើងបើសិនជាយើងបំរុងនឹងដួលអត់អីតោងអត់អីនឹងផ្អែកអត់អីនឹងទ្រោបនោះចប់ហើយញាតិញោមប្រកាសជាដួលអញ្ចឹងពុទ្ធសាសនាយើងក៏អញ្ចឹងដែរបើយើងអត់រតនៈ3យ៉ាងនេះគឺគ្មានអ្វីជាទីពឹងពំនាក់អាស្រ័យរបស់យើងទេដែលយើងយកបរតនៈត្រៃពោលគឺពុទ្ធពោលគឺព្រះធម៌ពោលគឺព្រះសង្ឃហើយ
ឈ្មោះថាយើងបានជាឧបាសកបានជាឧបាសិកាពេញទីអញ្ចឹងត្រង់លក្ខណៈទី1ដែលសម្គាល់ថាតើឧបាសកល្អយ៉ាងម៉េចឧបាសិកាល្អយ៉ាងម៉េចគឺអាស្រ័យយើងយកព្រះរតនត្រ័យជាទីពឹងប្រសិនបើយើងចេះតែអួតប្រាប់គេថាខ្ញុំជាឧបាសកខ្ញុំជាឧបាសិកាតែយើងមិនដែលគោរពប្រពន្ធយើងមិនដែលគោរពព្រះធម៌យើងមិនដែលគោរពព្រះសង្ឃផងនោះយើងមិនបានឈ្មោះថាជាឧបាសកជាឧបាសិកាពេញទីនោះទេនេះចំណុចទី1ចំណុចទី2ជាអ្នកមានសិលជាដើមញាតិញោមអញ្ចឹងឧបាសកឧបាសិកាក្នុងពុទ្ធសាសនាប្រសិនបើអត់សិលក៏មិនឈ្មោះថាឧបាសកឧបាសិកាដែរសិលបែងចែកទៅតាមប្រភេទទៅតាមចេតនារបស់ញាតិញោមទោះបីជាសិល5ក៏ដោយទោះបីជាសិល8ក៏ដោយទោះបីជាសិល10ក៏ដោយទៅតាមសទ្ធាទៅតាមចេតនារបស់ញាតិញោមអ្នកសមាទានសិលនោះឯងអាចកំណត់អាចឲ្យតម្លៃយើងថាយើងជាឧបាសកជាឧបាសិកាពេញទីតែបើយើងគ្រាន់តែឲ្យគេដឹងថាខ្ញុំជាឧបាសកឧបាសិកាតែរក្សាសិលយើងមិនដែលរក្សាញាតិញោមហើយសម័យយើងឥឡូវហ្នឹងវាច្រើនតែខ្លាញ់ខ្លាយណាស់ញាតិញោមពេលដែលមានមនុស្សស្លាប់ណាមួយឧទាហរណ៍ថាបុរសកម្នាក់ហ្នឹងគាត់ស្លាប់បាត់បង់ជីវិតទៅតែអ្នកហ្នឹងមិនដែលចូលវត្តសោះញាតិញោមអត់ដែលសមាទានសិលទេទោះបីជាសមាទានម្ដងមកកាលចេញពីសមាទានមកវិញដាច់សិលទៅវិញមកផ្លែតហ្នឹងដល់តែពេលស្លាប់ទៅគេថាសូមឧទ្ទិសបុណ្យកុសលនេះជូនឧបាសកនេះដែរជូនឧបាសិកានេះអញ្ចឹងទៅតែសិលអត់ដែលរក្សាផងឲ្យតម្លៃគ្នាទៅពេលងាប់ហើយបានឲ្យតម្លៃថាជាឧបាសកជាឧបាសិកាបានទេញាតិញោមបើអត់ដែលរក្សាសិលផងក៏ងាប់សោះគេឲ្យគេហៅថាឧបាសកឧបាសិកាដែរមែនទេញាតិញោមបើយើងមិនដែលរក្សាសិលយើងមិនដែលបានរក្សានៅសិក្ខាបទឯណានេះមួយនោះក៏មិនឲ្យឈ្មោះថាឧបាសកឧបាសិកាដែរបើយើងត្រឹមតែចេះធ្វើទានធម្មតាគ្រាន់តែឲ្យឈ្មោះថាជាទាយកជាទាយិកាតែប៉ុណ្ណោះទេនេះចំណុចទី2ចំណុចទី3គឺជាអ្នកប្រព្រឹត្តនៅកុសលកម្មបទ10ហើយជាអ្នកញ៉ាំងនៅអកុសលកម្មបទ10ឲ្យវិនិច្ឆ័យទៅនឹងចំណុចទី3ញាតិញោមដែលយើងត្រូវចំណាំខ្លួនឯងត្រូវកំណត់ខ្លួនឯងឲ្យតម្លៃខ្លួនឯងថាតើពេលហ្នឹងអញជាឧបាសកឧបាសិកាពេញទីឬក៏អត់ប្រសិនបើមាត់គេថាយាយនឹងជាឧបាសកយាយនឹងជាឧបាសិកាក៏ប៉ុន្តែដល់ល្មើទៅសកម្មភាពរបស់លោកយាយហ្នឹងកាយទុច្ចរិតនៅតែធ្វើវចីទុច្ចរិតនៅតែធ្វើមនោទុច្ចរិតនៅតែធ្វើវចីទុច្ចរិតចង់ពោលកុហកកុហកចង់ពោលចាក់ដោតញុះញង់ជេរប្រតិចអីសោះគ្រប់ញាតិញោមតើឲ្យតម្លៃថាជាឧបាសកឧបាសិកាពេញទីបានឬអត់ញាតិញោមអត់បានទេហើយបើអត់បានអញ្ចឹងឧបាសកឧបាសិកាល្អឬក៏មិនល្អមិនល្អទេអញ្ចឹងតើតើយើងរក្សានៅកុសលកម្មបទ10គឺកាយសុចរិត3វចីសុចរិត4មនោសុចរិត3អាហ្នឹងជាលក្ខណៈសម្គាល់ចំណាំនឹងការឲ្យតម្លៃចំពោះឧបាសកឧបាសិកាហ្នឹងហ្នឹងមួយទៅចំណុចទី3ចំណុចទី4គឺជាអ្នកមិនមានវិបត្តិរបស់ឧបាសកយើងមានវិបត្តិទេញាតិញោមយើងអ្នករក្សាសាលនេះមានវិបត្តិអត់នឹងហើយមានវិបត្តិនិងមានសម្បត្តិ
ឥឡូវបញ្ជាក់ថាជាអ្នកមិនមានវិបត្តិរបស់ឧបាសកគឺអ្នករក្សាសីលហើយអាចមានវិបត្តិនិងមិនមានវិបត្តិបើមិនមានវិបត្តិគឺមានសម្បត្តិញាតិញោមវិបត្តិរបស់ឧបាសកឧបាសិកាមាន5ទី1អសទ្ធោមិនមានសទ្ធាញាតិញោមអ្នកណារក្សាសីលហើយតែសទ្ធារបស់យើងមិនប្រកាសមិនបជានៅក៏ក្រាបនៅរំពើកញាប់ញោមម្ដងជឿម្ដងអត់អានេះហើយគឺជាវិបត្តិរបស់យើងមួយទី2ទុសីឡោជាអ្នកទ្រុសសីលញាតិញោមយើងសមាទានសិក្ខាបទ2ប្រសងហើយបាណាតិបាតាវេរមណីស្រាប់តែចេញមកវិញយើងសម្លាប់សត្វមានវិបត្តិទេញាតិញោមមានវិបត្តិដល់សិលរបស់យើងនឹងទុសីឡោទី2ទី3កោតោហលមង្គលិកោហោតេជាអ្នកមានមង្គលភ្នាក់ផ្អើលញាតិញោមលឺសោបារមីឯណាឆ្កើតទៅណាលឺសោថាលោកគ្រូវត្តភ្នំនេះមានអីបារមីសន្ធិដ្ឋមានព្រះសន្ធិដ្ឋមានអីសោសន្ធិដ្ឋអូច្រើនណាស់ញាតិញោមពុទ្ធសាសនាយើងហ្នឹងខ្លះទៅមានឫស្សីណាមកទៅសេកដាយកមកចំឡងហ្នឹងអ្នកណាអត់បានចំឡងលើអ្នកនឹងវិនិច្ឆ័យហិនហោចអន្តរាយញាតិញោមស្រុកអាត្មាហ្នឹងប្រមាណឆ្នាំមុនមានប៉ុន្តែបងប្អូនអាត្មាញោមអាត្មាមានបានទៅសេណាគេអត់ផងប៉ុន្តែអត់អីដែរមិនឃើញទៅណាផងញាតិញោមណោះបងអានឹងឲ្យមង្គលភ្នាក់ផ្អើលញាតិញោមតិចតិចទៅឬសុខព្រះផុសទៅហើយវត្តមួយទៀតនោះពួកអានអ្នកស្បែកវត្តវាលេងវាចាប់កធាយចងណាញោមចាប់កធាយចងចងជើងកធាយហើយវាបោះស្នឹងមួយក្នុងទឹកហើយវាយកខ្សែចងស្នឹងកធាយវាហែលជុំវិញទៅអាទឹកវាវិលនោះញោមទឹកវាវិលអូទឹកគួយឲ្យបារមីវត្តទៀតហើយនាំគ្នាមកដួសអាទឹកស្រះនឹងយកទៅផឹកចង់រីងទឹកស្រះខានលោកឆានទៀតណាតែចោះក៏ជឿម៉េះញាតញោមហើយអូអានឹងរឿងហ្នឹងអញ្ចឹងពេលក្រោយមកទៀតក្មេងៗយករូបព្រះមួយតយកទៅកប់អាក្បែរគល់ពូណោះហើយដល់ឲ្យធ្វើដៃអាលីងទៅថាព្រះផុសពួតធ្វើជារាជវត្តឬពូហ្នឹងគោះចង់ខ្ទេចចង់ឲ្យលើងដើមពូហ្នឹងទៀតណាចាកន្លែងព្រះផុសហ្នឹងមានបារមីញាតញោមតាហ្នឹងមង្គលភ្នាក់ផ្អល់ឬក៏មង្គលនឹងថឹងញាតញោមញាក់ផ្អល់អញ្ចឹងបានព្រះលោកសម្ដែងថានេះក៏ជាវិបត្តិរបស់ឧបាសកឧបាសិកាដែរហៅថាកោតោហលៈមង្គលិកោហោតេទី4គឺមង្គលាំងបច្ចេតេណូកម្មបុគ្គលណាអ្នកណាដែលមិនជឿកម្មជឿតែមង្គលភ្នាក់ផ្អល់សំពុតបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនីគឺមង្គលាំងបច្ចេតេណូកម្មបុគ្គលណាអ្នកណាដែលមិនជឿកម្មជឿតែមង្គលភ្នាក់ផ្អើលអើលោកអាចារ្យទៅធ្វើបុណ្យធ្វើកុសលឲ្យលោកអាចារ្យអើយមើលថ្ងៃណាថ្ងៃជ័យថ្ងៃជោគណាស់លោកអាចារ្យណាវាយបិបបិបលោកអាចារ្យនេះតែម៉េចដោយលោកតាមមសុនក៏ថាម៉េចគូខាងលើដោយក្បាលលបំទីងវែងមកក្រោមដោយកតុយតម្រៃអញ្ចឹងហ៎ហ្នឹងហើយថ្ងៃអាទិត្យច័ន្ទគៀពងមន់ពងទីច្បាច់លីគ្នាទឹកត្រីហ៎សម្មាសម្ពុទ្ធិតមមនីស៊ីមនឈ្មោលតមទីរុស៊ីទីអង្គតមសំឡតពាំងស៊ីកុលស័យតមត្រីស្រីខ្ចីកូនគេប្រើតែបើអូថ្ងៃនេះថ្ងៃល្អណាស់ថ្ងៃខ្ញុំទំនេរណោះថ្ងៃខ្លួនឯងទំនេរថ្ងៃហ្នឹងបានសេរីសួស្តីតែខុសពីថ្ងៃហ្នឹងអត់បានទេអត់សេរីសួស្តីទេហើយទៅជឿតាមគេទៅអាហ្នឹងល្អអីមិនល្អញាតញោម
អូអត់ល្អទេបើព្រះលោកសំដែងអីតាពេលណាថ្ងៃរះពីខាងកើតលិចនៅខាងលិចពេលណាសត្វទាំងឡាយធ្វើកម្មល្អកាយកម្មកាយសុចរិតវចីសុចរិតមនោសុចរិតពេលនោះយាមនោះវេលានោះជាណខតរិកដ៏ល្អជាយាមល្អជាពេលភ្លឺស្វាងដ៏ល្អហ្នឹងទី4ណញាតញោមចំណុចទី5នៃវិបាករបស់ឧបាសកគឺអ៊ីតោចៈបហិទ្ធិតេខេណាយ៉ាងកវេសតេតដ្ឋចៈបពការីការោតេកាន់ព្រះពុទ្ធសាសនាហើយបែរជាស្វែងរកនៅតេខេណាយបុគ្គលខាងក្រៅហើយធ្វើការសការៈបូជាចំពោះបុគ្គលខាងក្រៅនោះតើមង្គលឬក៏មិនមង្គលតើគឺជាវិបត្តិរបស់យើងឬក៏អត់ញាតញោមជាវិបត្តិយើងអ្នកកាន់ពុទ្ធសាសនាហើយពេលយើងឃើញឥសីយើងទៅថ្វាយអង្គមឥសីមិនមែនជាអ្នកកាន់ពុទ្ធសាសនាទេយើងឃើញលោកគ្រូសន្ធាត់លោកគ្រូចូលរូបឃើញបារមីទាំងណាបារមីត្រង់នោះបន្តិចតិចទៅផ្អើទៅនោះមិនមែនជាអ្នកកាន់ពុទ្ធសាសនាទេអាហ្នឹងជាអ្នកមិនមានវិបត្តិរបស់ឧបាសកហើយបើកាលណាយើងមិនមានវិបត្តិរបស់ឧបាសកអានឹងចូលជាបុគ្គលដែលជាអ្នកឧបាសកឧបាសិកាល្អនឹងចំណុចទី4ញាតិញោមចំណុចទី5ជាអ្នកការមានការចិញ្ចឹមជីវិតត្រូវការចិញ្ចឹមជីវិតត្រូវព្រះដ៏មានពភៈលោកឲ្យឈ្មោះហៅថាសម្មាអាជីវៈគឺការចិញ្ចឹមជីវិតដោយត្រូវហើយចោះបើមិនត្រូវវិញហៅថាជាម៉េចញាតិញោមមេឆាជីវៈការចិញ្ចឹមជីវិតខុសមានប្រមាណយ៉ាងដឹងហើយញោម5យ៉ាងឥឡូវរាប់អាត្មាមួយមកបើញោមរាប់ត្រាអាត្មាឲ្យ2លានបន្ទុអត់ចាំទេណាចាំយ៉ាងដឹងថា5យ៉ាងប៉ុន្តែឲ្យតែដឹងថា5យ៉ាងហ្នឹងយើងធ្វើទៅដឹងខុសអាហ្នឹងល្អហើយញាតិញោមណាដឹងហើយញោមដឹងណាអញ្ចឹងទី1គឺសតវនិជាលក់ជីវិតសត្វញាតិញោមលក់ជីវិតសត្វជួញជីវិតសត្វហ្នឹងឃើញណែចំជ្រូកចំអីហ្នឹងកុំថារួយខ្លួនណាក៏បើចំដោយមេត្តាធម៌អីទេព្រោះអាត្មាឃើញច្រើនហើយអ្នកខ្លះហ្នឹងទៅបន់ណាញោមទៅបន់គេហ្នឹងគេហៅហូបបបមិនសឹងតន់ផងគេហៅស្ដាប់លោកទេមិនសឹងតន់ផងតែខ្ញុំប្រញាប់ទៅវិញចូលលុយអស់ហើយទៅហូបបបអស់ហើយខ្ញុំទៅវិញចុះនិយាយមិនប្រញាប់ម៉េចតែខ្ញុំមកគ្នាណាឲ្យមន់ស៊ីទេគ្នាណាឲ្យជ្រូកស៊ីទេអាណិតវាអ្នកណាត់ដែរបើដល់ដាក់ចំណៃឲ្យវាស៊ីហែងតែ3ខែទៀតគ្រប់គីឡូបើចាញ់ហែងមួយអាឃើញហ៎ហើយមេត្តាអត់ទេអញ្ចឹងញោមអ្ហ៎បើមួនឯហ្នឹងសិតតែបើបាយស្រូវឲ្យវាស៊ីបាយស្រូវវាស៊ីយូរយូរទៅវាសាំងនោះញាតិញោមសាំងនោះចាប់លើកថ្លឹងធ្ងន់ហែងតែ1គីឡូកន្លះលក់ចាញ់ហ៎ណែតែលក់10អញបានការគេ10ប៉ុនគេ10ដែរហើយគិតអញ្ចឹងល្អហើយល្អមិនល្អញាតិញោមមែនមេត្តាទេណ៎នឹងហើយហើយមួយយ៉ាងទៀតអាពេលឲ្យគ្នាស៊ីនឹងហាក់បីដូចជាស្រឡាញ់ណាស់ញាតិញោមពេលទៅណាមកណាគិតពីវានឹងហាក់បីដូចជាស្រឡាញ់វាដែរអូប៉ុន្តែដល់ពេលនោះពេលមួយនឹងឡើងស៊ីស្រោក្នុងក្រងណាស់ញោមអូដេញគប់គ្នាតណាត់តណែងណាហើយអញ្ចឹងມັນមេត្តាដែរទៅមិនឲ្យគ្នាស៊ីទៅជ្រូកអីក៏អញ្ចឹងដែរស្រឡាញ់វាឲ្យវាស៊ីតែពេលយើងយកទៅឲ្យសាក់ទៅបាយសួរសួរជ្រូកនឹងទាញឆ្នាំងមើលបំដេញគប់គ្នាចង់ងាប់ឥឡូវហ្នឹងអូអានោះមិនមែនមេត្តាទេញាតិញោមអូមិនមែនមេត្តាទេអញ្ចឹងដល់ឲ្យយើងចិញ្ចឹមជីវិតសត្វលក់ជីវិតសត្វហ្នឹងក៏លោកឲ្យឈ្មោះហៅថាការចិញ្ចឹមជីវិតខុសដែរហ្នឹងសតវនិជាមួយទៀតសថវនិជាគឺលក់គ្រឿងសត្រាវុធញាតិញោមលក់អាវុធហ្នឹងលក់អីខ្លះ
លក់គ្រឿងបហាហើយគ្រឿងបហាហ្នឹងមានស្អីគេតមានសន្ទូចមានម៉ោងមានកំភ្លើងហើយហ្នឹងសាគ្រឿងបហាប៉ុន្តែក្បတ်មែនទេណាអត់ទាន់រាប់ចូលអាហ្នឹងឯហ្នឹងតើយើងវិភាគទៀតឯលក់ក្បတ်លក់វត្ថុហ្នឹងតិចលោកញោមណាលក់ក្បတ်វត្ថុទៅវិញហ្នឹងឲ្យគេអស់ចប់ឥឡូវហ្នឹងណែយាយចង់ហាន់សាច់ជ្រូកអីហ្នឹងពិបាកទៀតណាមានកូនក្បတ်ទុកចិត្តផ្លែឈើប្រគេនលោកឆានហ្នឹងអត់ទៀតយាយឲ្យជីវិតមួយមកឲ្យទៅអីបើលោកទេសនាថាហ្នឹងគ្រឿងបហាហ្នឹងហើយកណាឲ្យគេអស់ទៅកណាឲ្យហ៊ានដាក់ក្នុងកបោបវិញអាហ្នឹងចប់ទៀតញាតញោមណាអាហ្នឹងសថាវនីជាហ្នឹងគ្រឿងសត្រាវុធគឺអាវុធណាដែលប្រើឡើងដើម្បីបំបាត់បងជីវិតអ្នកដតីដើម្បីបៀតបៀនដល់អ្នកដតីហ្នឹងសថាវនីជាមួយទៀតមំសវនីជាគឺលក់សាច់ញាតញោមការជួញសាច់ការជួញសត្វនេះហេតុអីបានជាព្រះលោកសម្ដែងថាការជួញសាច់ក៏ជាការបាបដែរពីព្រោះបុគ្គលណាជួញសាច់សត្វបុគ្គលនោះឯងត្រូវតែសម្លាប់សត្វមិនចឹងញាតញោមបាទដូចជនជាតិចាមអីខ្លះអញ្ចឹងគេអ្នកលក់សាច់ញាតិញោមឧទាហរណ៍គេលក់សាច់គោលក់សាច់គោនៅមុខផ្ទះហ្នឹងអាកាលពីពេលយប់ហើយហ្នឹងឃើញសម្រាប់គោហើយហ៎ដូចជានាយគោឃាតកៈព្រះមហាថែលើកបាញ់មិនអញ្ចឹងបើមិនសម្រាប់គោតើបានសាច់គោឯណាលក់ញាតិញោមហ្នឹងទី3ទី4វិសវនិជាវិសវនិជាហ្នឹងគឺជួញថ្នាំពុលញាតិញោមជួញថ្នាំពុលយ៉ាងម៉េចថ្នាំណាដែលប្រើប្រាស់ដើម្បីញ៉ាំងនៅសេចក្តីអន្តរាយដល់ជីវិតរបស់មនុស្សជីវិតរបស់សត្វនោះឯងឈ្មោះហៅថាថ្នាំពុលហើយថ្នាំពុលមានអីខ្លះញោមអង់ត្រីនហើយចាប់ប៉េលីសេលីនកាលប៊ីនមីនអីមែនទេមែនទេបាទមានអង្គត្រៀនមានអីថ្នាំកដោមានថ្នាំបាញ់ហ្នឹងឲ្យសាប់ងាប់សាប់ស៊ីស៊ីអីស៊ីដំណាំស៊ីអីបាញ់ទៅដើម្បីឲ្យវាងាប់ហ្នឹងណាអាហ្នឹងសតើជាថ្នាំពុលហើយញាតិញោមអូសតើជាថ្នាំពុលហើយចាត់សុរាចាត់ជាថ្នាំពុលទេអាហ្នឹងចាត់ដែរប៉ុន្តែនៅមួយទៀតហៅថាមច្ចវនិជាណែចំណុចទី5ឯងញាតិញោមជួញគ្រឿងសវាំងញាតិញោមអញ្ចឹងទាំង5នេះបើបុគ្គលណាជួញ5យ៉ាងហ្នឹងមិនឈ្មោះហៅថាឧបាសកមិនឈ្មោះហៅថាឧបាសិកាពេញទីទេតើតែកុំលក់ជីវិតសាទតើតែកុំលក់សាច់សាទកុំតែជាអ្នកលក់នៅថ្នាំពុលជាអ្នកលក់នៅគ្រឿងសូរ៉ាអីជាដើមញាតញោមហើយអាត្មាឃើញអ្នកលក់សូរ៉ាអីសពគ្រប់ហ្នឹងសប្បាយាពេលឃើញគេមកផឹកយូរវិញណាអូឃើញគេមកផឹកច្រើនឯងសប្បាយឲ្យញឹមខ្ជិបអញបានលុយច្រើនហើយឯងផឹកកាន់តែច្រើនអញនឹងបានលុយកាន់តែច្រើនប៉ុន្តែយើងបានលុយគេកាន់តែច្រើនធ្លាក់នរកនឹងក៏ច្រើនដែរបាបក៏ច្រើនដែរញាតិញោមណានេះគឺព្រះពុទ្ធសាសនាយើងដឹកនាំព្រៀនប្រដៅហើយព្រះអង្គនឹងទូមានដល់យើងទាំងអស់គ្នានៅកាន់ព្រះពុទ្ធសាសនានឹងវាចាស់បានពីព្រោះវានាំមកនៅពីវានាំមកនៅវិរិយវានាំមកនៅសេចក្តីអន្តរាយដល់ខ្លួនឯងនេះអនាគតជាតិទៅបច្ចុប្បន្នជាតិយើងបានទទួលប្រយោជន៍អំពីចំនួនទាំងឡាយ5យ៉ាងនឹងមែនប៉ុន្តែដល់អនាគតទៀតអនាគតជាតិទៅយើងត្រូវវិនិច្ឆ័យដោយសារតែអំពើទាំងឡាយ5យ៉ាងការចិញ្ចឹមជីវិតខុស5យ៉ាងដូច្នេះយើងត្រូវចិញ្ចឹមជីវិតឲ្យត្រូវមកវិញមកបាទនេះចំណុចទី6ដែលព្រះចំណុចទី5ដែលព្រះដ៏មានពភព្រះអង្គទ្រង់ត្រាស់សម្ដែងថាជាអ្នកមិនប្រព្រឹត្តការចិញ្ចឹមជីវិតត្រូវទី6ជាអ្នកមិនប្រព្រឹត្តនៅអបាយមុខអបាយមុខញាតញោមប្រែថាផ្លូវមិនសប្បាយផ្លូវមិនរីករាយ
មានអីខ្លះញាតិញោមអបាយយមុខឬក៏យើងអាចប្រែមួយទៀតថាហេតុនៃសេចក្តីវិនាសហេតុនៃសេចក្តីអន្តរាយញាតិញោមមាន4យ៉ាងគឺប្រព្រឹត្តលបែងស្រីប្រព្រឹត្តលបែងស្រាប្រព្រឹត្តលបែងពាលីអវាសែនិងសែបគប់បាបប្រមិតណែលបែង4ហ្នឹងបើយើងអ្នកកាន់ពុទ្ធសាសនាយើងថ្វាយខ្លួនចំពោះពុទ្ធចំពោះព្រះធម៌ចំពោះព្រះសង្ឃហើយយើងបែរទៅជាប្រព្រឹត្តអំពើអបាយមុខហ្នឹងទៀតក៏មិនមែនជាឧបាសកឧបាសិកាល្អដែរទី7ជាអ្នករួមសពទុកពោលគឺឧបាសកឧបាសិកានោះឯងជាអ្នកមានគុណធម៌ល្អរួមសពរួមទុកជាមួយភិក្ខុសាមណេរផងរួមសពរួមទុកជាមួយនឹងបរិស័ទដែលជាសហធម្មិករវាងគ្នានឹងគ្នាផងអាហ្នឹង7យ៉ាងហ្នឹងញាតិញោមដែលបញ្ជាក់ថាជាអ្នកបរិស័ទដ៏ល្អជាឧបាសកឧបាសិកាដ៏ល្អយើងហៅថារតនឧបាសករតនឧបាសិកាគឺឧបាសកកៅឧបាសិកាកៅបតមៈឧបាសកបតមៈឧបាសិកាឧបាសកឧបាសិកាហ្នឹងផ្កាឈូកឲ្យផ្កាឈូកស្អាតទេញាតិញោមណោះបើផ្កាឈូកស្អាតណាយើងប្រព្រឹត្តធម៌ឲ្យល្អទៅរីកដូចផ្កាឈូកហ្នឹងអញ្ចឹងណាបរិយដោយការឈុំនឹងអញ្ចឹងហើយយើងដឹងសកតុកចំពោះភិក្ខុចំពោះសាមណេរពីព្រោះយើងជាអ្នកកាន់ពុទ្ធសាសនានឹងយើងត្រូវដឹងអញ្ចឹងញាតិញោមក៏ត្រូវដឹងអញ្ចឹងដូចជាលោកយាយឧបាសិកាវិសាខាញាតិញោមស្គាល់ហើយណាបើស្គាល់ហើយលោកយាយវិសាខាគាត់បានសុំពរពុទ្ធប្រមាណយ៉ាងដឹងអើ8យ៉ាងណែសុំពីពុទ្ធណាហើយឧបាសិកាវិសាខាហ្នឹងគាត់ជាអ្នកដល់នៅសិល5ញាតិញោមតាំងតើពីអាយុ7ឆ្នាំមកបានសម្រេចសោតាបរិផលហើយគាត់ជាម្ដាយរបស់ភិក្ខុសាមណេរក្នុងសម័យពុទ្ធណាញាតិញោមគាត់ជាម្ដាយដឹងសុខដឹងទុក្ខដឹងភិក្ខុណាឈឺភិក្ខុណាមិនឈឺដល់ព្រះអង្គអង្គណាឈឺវិញនាងវិសាខាចាត់ចែងឋានប្រគិនលោកចាត់ចែងភោជនាហាប្រគិនប្រសង់ហើយនាងសុំពរប្រពន្ធទី1ប្រគិនវេស្សសាដេកៈចំពោះព្រះភិក្ខុសង្ឃមុនពេលចូលវស្សាអស់មួយជីវិតញាតិញោមអ្ហាហើយយើងដែលសច្ចាចំពោះភិក្ខុអង្គណាមួយណាដែលហ៎អត់ដែលលេងណាហើយឧបាសកឧបាសិកាវាមិនបានដូចយាយវិសាខាវាមិនបានរាល់ឆ្នាំធ្វើយ៉ាងណាឲ្យតែបានតែម្សិលបាយម្សិលម្សិលបាយម្ស្រាក់បានអត់ញោមបាននឹងចំណុចទី1ចំណុចទី2គឺប្រគិនអាគន្ធកៈភ័តគឺភ័តទៅដល់ព្រះភិក្ខុដែលត្រូវតែដែលទើបនឹងមកដល់ថ្មីពីព្រោះភិក្ខុណាទើបមកចូលដល់វត្តចេតពនចូលដល់ក្រុងសាវត្ថីនាងអត់ដឹងទេញាតិញោមតើនាងអត់ដឹងថាភិក្ខុនឹងមកពីណាអាចភិក្ខុនឹងវង្វេងផ្លូវភិក្ខុនឹងមិនស្គាល់ទីកន្លែងច្បាស់លាស់នាងសុំថ្វាយភ័តដល់ភិក្ខុដែលទើបមកដល់នឹងមួយទៀតកមិកៈភ័តនាងសុំពីព្រះអង្គថាបើមានភិក្ខុអង្គណាចេញពីក្រុងសាវត្ថីនាងប្រគិនលោករៀបចំឲ្យបានព្រោះគិតថាអាចខកផ្លូវញាតិញោមហើយបើសិនជាភិក្ខុអង្គនឹងបរិណិព្វានភិក្ខុអង្គនឹងសកុតអស់អាយុអីក៏សួរព្រះថាភិក្ខុអង្គនឹងធ្លាប់មកក្រុងសាវត្ថីទេបើសិនជាព្រះលោកសម្ដែងថាភិក្ខុនឹងធ្លាប់មកនាងថាភិក្ខុអង្គនឹងក៏ធ្លាប់បានឆានចង្ហាន់របស់នាងដែរនាងសប្បាយចិត្តរីករាយបនរបស់នាងកោតតាមនឹងទៀតមួយទៀតសំប្រគិនចំពោះគិលានភ័តចំពោះព្រះភិក្ខុដែលមានជំងឺញាតិញោម
សូមប្រគេនចំពោះភិក្ខុណាដែលមានជំងឺឲ្យទៅភិក្ខុណាមានជំងឺនាងមានឆ្នាំមានភោជនាហារត្រូវបបោប្រគេនលោកបបោប្រគេនលោកអញ្ចឹងទៅហើយឃើញដូចម្ដាយហីញាតិញោមក៏ដូចមួយទៀតគឺសូមប្រគេនគិលានុបថាកភ័ត្រគឺប្រគេនផលដល់ភិក្ខុអង្គណាដែលជាអ្នកថែរក្សាភិក្ខុដែលភិក្ខុផងគ្នាដែលមានជំងឺហ្នឹងបាទហ្នឹងមួយទៅមួយទៀតហ្នឹងនាងសំប្រគិនជាគូអស់មួយជីវិតប្រគិនទាជាគូអត់ប្រគិនភ័តថ្ងៃត្រង់ឯងពីព្រោះវាខោចំនួនព្រះត្រៃចោបិណ្ឌបាតពេលថ្ងៃត្រង់អញ្ចឹងពេលព្រលឹមឡើងហ្នឹងនាងមានបបោមានបាយមានចង្ហាន់យកទៅប្រគិនពេលសច្ចៈក៏នាងប្រគិនអស់មួយជីវិតនឹងទី8នោះសំប្រគិនសម្ពុទ្ធសាដកដល់ភិក្ខុនៃក្នុងពុទ្ធសាសនាអស់មួយជីវិតហូតដល់ទៅ8យ៉ាងនាងធ្វើរហូតទៅដល់នាងអាយុ120ស្លាប់បាត់បង់ជីវិតប៉ុន្តែយើងបើមិនបានប្រហែលយាយវិសាខាអត់បានមកចំណាត់របស់គាត់ទៅញាតិញោមណាក៏បានមកចំណាត់របស់គាត់ទៅបើមិនបានអស់មួយជីវិតត្រឹមតែម្សិលម្ដងខែចូលវស្សាទិញស្បង់ស្បៃត្រៃជីវរយកទៅប្រគេនលោកវត្តនេះយកទៅប្រគេនលោកវត្តនោះមានភេសជ្ជៈមានចង្ហាន់វ៉ាន់ចនអញ្ចឹងទៅដល់កាលដល់វេលាទៅតាមអធិស្រ័យទៅតាមទ្រព្យធនរបស់ញាតិញោមហើយយើងលះបង់នៅសេចក្តីអាក្រក់ប្រព្រឹត្តធ្វើនៅសេចក្តីល្អគ្រប់យ៉ាងអញ្ចឹងញាតិញោមណាអញ្ចឹងខ្ញុំប្រកាសណាចូលរួមសម្ដែងបញ្ជាក់អំពីលក្ខណៈរបស់ឧបាសកល្អឧបាសិកាល្អឬក៏ហៅថាបតមៈឧបាសកបតមៈឧបាសិកាឬក៏ហៅថាកល្យាណឧបាសកកល្យាណឧបាសិកាឬក៏ហៅថារតនឧបាសករតនឧបាសិកាតែប៉ុណ្ណេះទៅចុះមានន័យលើខ្លះយ៉ាងណាសូមគុណចាស់ព្រះមហាថេរព្រះអង្គជួយបំពេញបន្ថែមសូមអនុមោទនាសាធុសាធុសាធុជ្រាបហើយអនុថេរហើយញាតិញោមក៏ជ្រាបដែរឡើងស្ងាត់ឈឹងហ្នឹងញាតិញោមណាបើមិនជ្រាបបែបមិនស្ងាត់ទេញាតិញោមណាជ្រាបទេមិនដឹងជ្រាបច្បាស់ហ៎ច្បាស់ហ៎ទេម្ដងអាត្មាស្ដាប់អញ្ចឹងតើអញ្ចឹងឧបាសិកាល្អឧបាសកល្អយើងដឹងថាមាន7រតនឧបាសកញាតិញោមណាចឹងធ្វើខ្លួនយ៉ាងម៉េចជាឧបាសកធ្វើខ្លួនយ៉ាងម៉េចជាឧបាសិកាខ្លះចាស់ហើយនឹងណាគេថាមកឧបាសិកាគេទេខ្ញុំអត់ទាន់ទេព្រោះឧបាសិកាហ្នឹងមិនមែនអាយុបាលខ្ញុំទេ80ទេបានឧបាសិកាគេប្រាប់ហើយនឹងណាតើអាយុប្រហែលញាតិញោមបានឧបាសិកាអាយុប្រហែលណាស់មិនចាំ7ទេប្រមាណក៏បានដែរហើយតែចេះថ្វាយខ្លួនចំពោះរតនត្រ័យយកជាទីពឹងទីរលឹកធម្មតាញាតិញោមសម័យយើងនេះបើដាក់ឈ្មោះថាអ្នកស្រីឬក៏លោកប្រុសបានព្រោះស្ដាប់តែបើដាក់ថាឧបាសកឧបាសិកាហួសសេរីចឹងអត់ញាតិញោមមែនស្ដីទេណាញាតិញោមតិចខឹងអ่ะតើប៉ុន្តែអាត្មាជឿអញ្ចឹងបើដាក់ឧបាសិកាឧបាសកអូយសម្មញ្ញាចាស់ហើយខ្ញុំដឹងតែចាស់ហើយចុះឧបាសិកាវិសាខាអាយុ7ឆ្នាំមិនគាត់មិនចាស់ចុះដល់120បានស្លាប់ហើយញាតិញោមគិតមើលហើយញាតិញោមថាអាំងអីលើកឧបាសិកាមើលដែលឃើញនិយាយវិសាខាដល់ព្រះអង្គអ្នកបជាបើមិនជឿតើអត់ជឿព្រះព្រោះព្រះអង្គអ្នកបជាឲ្យស្ដាប់អញ្ចឹងឲ្យដឹងអញ្ចឹងអត់ចាំបាច់អីថាឧបាសិកាប្របាក់ស្ដាប់ឧបាសកប្របាក់ស្ដាប់ឧបាសកឧបាសិកាចាស់ហើយខ្ញុំអត់ចាស់ទេញាតិញោម
ព្រមចាស់ទៅញាតិញោមណាតែគេថាចាស់ក៏ចាស់ចុះតែយើងនេះចាស់ដោយបុណ្យកុសលផងព្រមចាស់តាមវ័យគ្មានអវ័យគួរខ្លាចចាស់ចិត្តអង្គអាចអំណាចគុណធម៌កុំចាស់តែវ័យចិត្តភ័យញាប់ញ័រចាស់គ្មានគុណធម៌ចាស់អស់តម្លៃណែញាតិញោមស្ដាប់បានទេប៉ុណ្ណឹងតើព្រមចាស់តាមវ័យអត់មានអីខ្លាចទេញាតិញោមញាតិញោមខ្លាចចាស់កំដឹងរតនាឥឡូវរតនាញាតិញោមមកប្រមូលគ្នារតនាបានអត់ចាស់បើថាចូលឆ្នាំប្រមូលគ្នាពួនពីងបាត់ទៅក៏លោចូលឆ្នាំហ្មងឃើញបែរនៅក្មេងមិនដឹងពួនបានទេញាតិញោមមកហើយក៏ជីកកប៉ាល់ហោះបើថាចូលឆ្នាំស្រុកខ្មែរទៅជីកកប៉ាល់ហោះទៅនៅអាមេរិកសិនទៅចាំចូលឆ្នាំចាំមកវិញនៅត្រឹម60ហ្នឹងឯងអត់ដល់61ឯងចឹងហ៎ហេបើទៅបានអាត្មាទៅដែរអូអាត្មាខ្លាចតិចទៀតចាស់ជាងហ្នឹងទៀតបានមនុស្សយើងទោះខ្លាចអ្ហ្មិចក៏ដោយញាតិញោមមើលកាមុនញោមមិនស្អាតញាតិញោមណាកាមុនស្អាតណាដល់ក្មេងមិនចាស់ឥឡូវហ្នឹងតើពាក់វ៉ែនតាផងដើរកោងផងស្ដាប់លេងសូវលឺទៀតហើយចេះសម្រាប់ម្នាក់ឯងចេះសម័យដល់ឃើញអូអាត្មាអញហើយកាលនៅកុំុំមិនក៏ស្អាតម្លេះចាឥឡូវហ្នឹងមិនបបាក់មើលម្លេះចឹងហ៎ញាតិញោមអត់ទេអ្ហ៎ហ្នឹងហើយអញ្ចឹងតាមចិត្តទៅចាំបើអត់ទេនោះតើអរិយអាត្មាបជាញាតិញោមទាំងអស់គ្នាត្រេះរិះពិចារណាថាយប់យូរសម្រាប់តែអ្នកដេកអត់លក់ទេឯផ្លូវឆ្ងាយយោចឆ្ងាយយោចនឹងវែងសម្រាប់អ្នកហត់អ្នកនឿយហត់ទៅវាមិនដល់ឯវាលវដ្តសង្សារសម្រាប់តែបុគ្គលពាលដែលមិនយល់ធម៌ឥឡូវញាតិញោមយប់យូរទេបើយើងដេកអត់លក់សម្រាប់មិនលក់ក្រភ្លឺហ្នឹងញាតិញោមយើងធ្លាប់សង្កេតខ្លួនឯងចុះយប់មកក្រភ្លឺក៏ក្រម្លេះកាលយប់មុនដូចជាឆាប់ភ្លឺបានអីឆាប់ភ្លឺដាក់ភ្លឹបដបញាក់មក6បាត់ហើយណ៎ហ្នឹងឆាប់ភ្លឺហ្នឹងហើយយប់យូរសម្រាប់អ្នកដេកអត់លក់អញ្ចឹងញាតិញោមតើកាលណាសម្រានមិនលក់គឺយប់ហ្នឹងយូរណាស់ទំហំភ្លឺហើយមួយម៉ោងញាតិញោមបើយើងអត់ទន្ទឹងម៉ោងណាម៉ោងដើរលឿនណាស់បើសិនញោមទន្ទឹងម៉ោងយូរហ្មងដើរដល់តែបើយើងអត់ទន្ទឹងមកផ្លែតដល់ហើយដូចញាតិញោមធ្លាប់ជិះពាក់លុយគេញាតិញោមធ្លាប់ជិះពាក់លុយគេឲ្យគេមកទាចុងកាញាតិញោមអីភ្លេចដល់ទៀតឯងទៅបងឯងមុនឥឡូវដល់ទៀតតើតិចខឹងទៅថាចឹងមុខជូរម៉េចតើអត្មាបជាអញ្ចឹងពេលដែលតន្ទឹងរងចាំអត់ងាយមកដល់តែអារបស់ដែលមិនចង់បានបែរជាឆាប់ដល់បីដូចជាញាតញោមសក់សញាតញោមស្បែកជ្រួយញាតញោមថ្មិញបាក់ញាតញោមត្រជាក់ខ្លង់ញាតញោមផ្ដែកស្វាំងអីហ្នឹងញាតញោមដែលចង់បានទេពីមុនមកតើដែលតន្ទឹងចាំទេថាខ្ញុំចាស់ហើយអត់ដែលចាំទេអាឡៃតាសបាយប៉ិនបែជារបស់នឹងមកដល់ខ្លួនឯងវិញហ្នឹងហើយយប់យូរសម្រាប់អ្នកដេកអត់ដួលអញ្ចឹងញាតិញោមមកផ្លូវឆ្ងាយសម្រាប់អ្នកស្បើយកម្លាំងអ្នកដែលអស់កម្លាំងផ្លូវកាលណាពីត្រឹមនឹងឆ្លងទលេឆ្លងស្ពានទៅខាងនោះទៀតក៏យើងទៅមិនរួចដែរព្រោះកម្លាំងវាអស់កម្លាំងវាហត់ទៅអត់រួចទេតែចំពោះអ្នកគេមានកម្លាំងគេអាចទៅរួចវាលវត្តសង្សារវែងឆ្ងាយសម្រាប់អ្នកបុគ្គលពាលដែលមិនឃើញធរដែលមិនយល់ធរញាតិញោមដាប់បានទេ
តើវាលវត្តសង្សារវែងណាញាតិញោមវែងសម្រាប់យើងដូចគ្នាញោមក្តីអាត្មាក្តីលោកម្ចាស់គ្រប់អង្គក្តីពុទ្ធបរិស័ទទាំងអស់ដែលកើតលើលោកសានវិសយើងនេះយើងមិនដឹងថាដើរក្នុងវត្តសង្សារហ្នឹងចង្អាយម៉ានមកហើយទេញាតិញោមដើរអត់ផុតសោះចេញពីមួយចូលមួយឥឡូវហ្នឹងចេញពីមនុស្សចិត្តចេញខ្លះនៅ10ឆ្នាំទៀតចេញខ្លះនៅ20ទៀតចេញខ្លះទៀតនៅដល់30 40ខ្លះ60ខ្លះ100ទៀតចេញតើតិចខែចឹងទៅតែឲ្យដល់100ទៅមែនទេដល់ពេលបោដល់100ខំអោអូយលោកថាឯង100ប៉ែតទេហ្នឹង100ទៀតផង108ទេម៉េចតើត្រៀមលាចេញពីហ្នឹងទៅញាតិញោមឯងចេញពីកន្លែងហ្នឹងទៅទៀតដើរទៀតក្នុងវត្តដាក់ដឹងត្រង់ណាទៀតទេប៉ិនដឹងតែទៅទៀតដែរទៀងតែទៅហ៎ទៀងអត់ញាតិញោមទៀងតែទៅហ៎ទៀងតែទៅប៉ិនដឹងទៅណាទេខ្ញុំដឹងតែខ្ញុំទៅហើយមិនដឹងតែខ្ញុំទៅមនុស្សទៀតអត់ទេមិនដឹងតែខ្ញុំទៅទេវតាឬក៏អត់ណឬក៏ខ្ញុំទៅប្រែតទេរិឆានណមិនដឹងទៅណាញាតិញោមប៉ិនទៀងទៅប៉ិនសួរថាដើរពេលហ្នឹងទៅមួយទៀតហ្នឹងកន្លែងហ្នឹងវែងឬក៏អត់មួយទៀតវែងទៀតមួយទៀតវែងទៀតវាលវត្តសង្សារសម្រាប់បុគ្គលពីលដែលមិនយល់ធរញាតិញោមសំសម័យឥឡូវបើយើងនិយាយរឿងពីលហ្នឹងច្រើនណាស់ញាតិញោមតើច្រើនមែនតើណាឥឡូវគេលែងហៅពីលគេដូរពាក្យអ្វីតាក្មេងទំនើងក្មេងទំនើងឥឡូវមានចាស់ទំនើងទៀតញាតិញោមតើមានចាស់ទំនើងហើយមានទាំងព្រះសង្ឃទំនើងទៀតសិតដំណើងអស់ហើយលើហ្នឹងញាតិញោមមើលហើយអញ្ចឹងហើយវត្តសង្សារវាវែងហ្នឹងណាវែងសម្រាប់យើងគ្រប់គ្នាដែលយកពាក្យថាដំណើងមកដាក់ដំណើងអត់ម៉េចអ្នកដំណើងច្រើនណាស់ក្មេងក៏ដំណើងចាស់ក៏ដំណើងដូនជីក៏មិនស្រួលដំណើងតាជីក៏ដំណើងលោកអាចារ្យវត្តក៏ដំណើងបច្ចវត្តិកាសពវិខុសង្សារមេដំណើងហ្នឹងអត់សូវចេះគោរពគ្នាញាតិញោមអត់សូវចេះស្រឡាញ់គ្នាអត់សូវចេះសាមគ្គីគ្នាបានគេហៅដំណើងហ្នឹងនោះអត់សូវស្គាល់អ្វីដែលល្អអ្វីដែលអាក្រក់ញាតិញោមដឹងហើយក្នុងមនុស្សសាសនាពុទ្ធតែមួយសบายចិត្តពេលណាពេលជួបជុំគ្នាធ្វើបុណ្យជាមួយគ្នាញាតិញោមមិនចឹងចាំបើយើងទៅវត្តនេះអើយវត្តនេះឯងទៅវត្តនេះអាក្រក់វត្តនេះមិនល្អទៅវត្តនោះទៅបាន2 3ខែអើយវត្តនោះអត់ល្អទៅវត្តនោះតែយើងអត់ល្អហើយទៅវត្តនៅប្រអិនក៏មិនល្អដែរញាតិញោមចឹងអត់ញាតិញោមបើមិនល្អខ្លួនឯងតោះកន្លែងណាដែលថាល្អញាតិញោមមកឧទាហរណ៍ទៀតញាតិញោមណាឧទាហរណ៍ថាបុគ្គលពីលឬក៏ចៅចៅធ្លាប់ទៅលួចគេណាបើយើងអត់បានលួចនៅអត់សុខទេញាតិញោមដូចយើងធ្លាប់សម្រានថ្ងៃចឹងអត់បានសម្រានទៅវាមិនសុខយ៉ាងហោចណាក៏ថ្មិចបានទាំង10នាទីយាយដែរគេថាម៉េចថាលួចគេធ្លាប់ដៃដេកថ្ងៃធ្លាប់ភ្នែកស្រាផឹកស្វឹងដល់មកស្រីជជែកធ្លាប់មាត់ដែលចឹងអត់ញាតិញោមលួចគេធ្លាប់ដៃបើមិនបានលួចអាធំដុំក៏បានបេះម្ទេសគេពីរគ្រាប់ដែរបើមិនបានបេះម្ទេសពីរគ្រាប់ក៏បានបេះបោចនេះនោះបន្តិចដែរចឹងហើយលួចគេធ្លាប់ដៃដេកថ្ងៃធ្លាប់ភ្នែកបើមិនបានថ្មិចឲ្យតែធ្លាប់ហើយបើមិនបានថ្មិចនៅមិនសក់ត្រូវតែថ្មិចបើអត់បានថ្មិចឈឺក្បាលអីចឹងទៅឬក៏លហិតលហៃអីចឹងទៅតរតែពេលស្រាផឹកនាំឲ្យស្រេកជជែកធ្លាប់មកពេលខ្លះថាទៅនាំវាស្រីផឹកម្ដងងាកម្ដងថ្ងៃត្រង់ម្ដងហ៎យញាតិញោមហ្នឹងហើយតើស្ដាប់បានអត់ទេញាតិញោមបានហើយមុខជូរណាស់ណ
ជូរចឹងអត់ស្អាតទេញាតិញោមស្អាតនៅត្រង់ដែលមានចិត្តរីករាយនិងមុខស្រស់ថ្លាប៉ុណ្ណាហ្នឹងហើយអាត្មានិពន្ធកំណាព្យមិញអ្នកកំពុងចាមញាតិញោមណាឲ្យកំពុងចាមកំពុងចិត្តបរិស័ទនិតនិតមកស្ដាប់ធម៌ពេលស្ដាប់បានហើយចិត្តសែនត្រេកអរទទួលអំណរបវរថ្លៃថ្លាព្រោះកំពុងចាមមានមនុស្សច្រើនណាស់មានក្មេងមានចាស់មានអប្រាជ្ញាមានទាំងអ្នកខូចនិងអ្នកជ្រះថ្លាហើយអ្នកផឹកស្រាលោឡាពេញខ្នល់ប៉ុន្តែញោមអើយត្រូវតែខំប្រឹងព្រោះមិនបានដឹងថាស្លាប់ចិត្តដល់ខ្លះពេលនៅរស់មិនដែលចេះខ្វល់ពេលស្លាប់ចិត្តដល់សែនខ្វល់អោរាញាតិញោមណ៎តើពេលខ្លះនៅពេលមិនទាន់ចិត្តដល់ពេលស្លាប់សបាយអើយសបាយគាត់ទៅជាប៉ុណ្ណឹងហើយមួយម៉ោងកន្លះហើយញាតិញោមបានហើយណាហ្នឹងហើយចប់ពធរទេសនាប៉ុណ្ណឹងចុះហើយញាតិញោមទាំងអស់គ្នាអ្នកស្ដាប់ធម៌ក្រែងលោអាត្មាសំដែងទៅមានការខុសឆ្គងជ្រុលជ្រួសដោយប្រការណាមួយសូមប្រកាសណាញាតិញោមពុទ្ធបរិស័ទទាំងអស់មេត្តាជាស្រ័យអភ័យទោសដោយសេចក្តីអនុគ្រោះចំពោះអាត្មាអ្នកសំដែងពធរទេសនាផងជាទីចុងបញ្ចប់ពធរទេសនាសូមប្រគេនបុណ្យកុសលលោកម្ចាស់គ្រប់ព្រះអង្គជូនបុណ្យកុសលញាតិញោមពុទ្ធបរិស័ទទាំងអស់អ្នកបានស្ដាប់ធម៌សូមឲ្យបុណ្យកុសលកើតឡើងអំពីធម្មទានដល់បរិស័ទនេះវេលាកាសនេះសូមបានបុណ្យបានកុសលដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់អ្នកស្ដាប់ទីនេះក្តីអ្នកស្ដាប់តាមលោកធារកាសក្តីសូមបានបុណ្យបានកុសលបញ្ញាសមាទិដ្ឋិនិងអស់ទៅនឹងអសវៈធម៌នេះចុងបញ្ចប់នេះជាតិបានសម្រេចនៃព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនីសូមអនុមោទនីបុណ្យសូមអនុមោទនីមគ្គផលអនុមោទនីអញ្ចឹងសង្ឃពេលអ្នកសម្បត្តាធម៌ទេសនាសន្មតថាចប់ប៉ុណ្ណេះឯងអេវ៉ាំងកុំជឿស្លឹកមានស្លឹកឫស្សីឬវត្ថុអ្វីជាមង្គលនាំយើងឲ្យបានលាភភោគផលបានសុខកើនថ្កល់សេរីសួស្តីជឿថ្មិចដូចនេះមិនល្អទេនាំយើងនាំគេឲ្យអប្រីខាតពេលខូចទ្រព្យបាត់ស្មារតីគ្មានបានការអ្វីឈប់ជឿទៅព្រះពុទ្ធជាម្ចាស់សំដែងថាត្រូវមានបញ្ញាស្គាល់រយៈជ្រៅស្គាល់ហូតស្គាល់មែនស្គាល់ខុសត្រូវស្គាល់ណាជាផ្លូវមានមង្គលកុំចូលចិត្តសែបគប់ជន់ពៀលវានាំបណ្ដាលឲ្យវិលវល់វង្វេងធ្វើតែអកុសលនាំຕົកជាផលអត់ស្រាក់ស្រានសែបគប់គោរពតែបណ្ឌិតកាយវាចាចិត្តល្អកល្យាណតែងជួយដឹកនាំយើងគ្រប់ប្រានបានសុខខ្សែមខ្សានសេរីសួស្តីមង្គលកើតពីយើងធ្វើល្អប្រព្រឹត្តតាមធម៌ព្រះជនស្រីមង្គលមាន38សំរាយបាលីមានហើយស្រាប់សូមបងប្អូនខ្មែរភ្ញាក់រលឹកក៏ក្រែងក៏ក្រឹកយ៉ាងប្រញាប់សាងជាតិសាសនាឲ្យបានឆាប់ដើរតាមក្បួនច្បាប់មង្គលអើយ